រុនសួស្តីការងារចុងសប្តាហ៍គឺផ្លាស់ប្ដូរធ្វើស្មៅឲ្យចេកវាលូតឡើងបន្តិចចេកកានេះរៀងស្ទុះដែរណាចេកហើយអញ្ចឹងទៅយើងហើរើផ្កានៅគល់ចេកនេះនៅជួរចេកនេះយើងទៅដាក់នៅចិត្តលបងនោះវិញដាក់ឲ្យខាងលបងនោះវិញហើយសម្អាតហើយអស់ហើយ យើងតម្រឹមស្លឹកវាចោលហើយអានេះពូជយើងរើមកហ្នឹងអានេះមិនមែនខ្ទឹមទេណាបើថាខ្ទឹមវិញយកទៅជ្រក់ហ្នឹងប្រហែល2តោននេះឯងមើលទៅណាតែនេះមិនមែនខ្ទឹមទេអានេះដើមផ្កាទេណាដើមផ្កាមិត្តភក្តិគេចែកគេឲ្យមកហ្នឹងឥឡូវយើងរើអាហ្នឹងយកទៅដាក់នៅខាងនោះវិញហើយផ្កាឈូករត់មកគុំនេះទៀត អឺលាស់បានល្អណាហើយអាដើមមួយនេះវារៀងខុសគេបន្តិចអានេះខុសយ៉ាងម៉េចអាដើមនេះវាផ្កាមកវាបែកតាមមេឃមេឃវានឹងទៀតណាអាហ្នឹងល្អអាផ្សេងទៀតហ្នឹងវាស្ទុះកាន់តែស្ទុះឡើងខ្ពស់ទៅមានតែផ្កាមួយផ្កាមានតែមួយផ្កាណាណែឈូករត់ឆ្នាំនេះផ្កាឈូករត់បានល្អដូច្នេះកិច្ចការងារចុងសប្តាហ៍នេះប៉ុណ្្នឹងឯងគឺថា ឬសម្អាតទីតាំងនេះដាក់ចេកហើយរៀបចំផ្កាឲ្យទៅចិត្តលបងនោះវិញ។